자, 오늘은 웨스터민스터 5번째 시간입니다. ហើយនឹងគឺយើងរៀនគោលលទ្ធិ Westminster មេរៀនលើកទី6 ថាសតឲ្យមេរៀនទី5 예, 오늘은 하나님의 작정에 대해서 배워보도록 하겠습니다. ថ្ងៃនេះយើងនឹងរៀនអំពីការកំណត់ទុករបស់ព្រះជាម្ចាស់ 네, 먼저 그동안 우리 배웠던 것들 한번 잠깐 복습해 보도록 할게요. ដំបូងយើងមករំលឹកមេរៀនដែលយើងបានរៀនកន្លងមកបន្តិច 자, 우리 소율이 문답의 첫 번째 질문은 인생의 주된 목적은 무엇인가? 였습니다. ចំសំណួរទី1របស់យើងគឺថាគោលបំណងចម្បងរបស់មនុស្សជាអ្វី 네, 그에 대한 성경적인 답은 무엇이었냐면 사람의 주된 목적은 하나님을 영화롭게 하는 것과 또 영원토록 그분을 즐거워하는 것이다. 입니다. ចំចម្លើយដែលស្របតាមព្រះគម្ពីរគឺថាគឺការថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ហើយរីករាយនឹងព្រះអង្គអស់កលជានិច្ច 잘 기억나나요? ចាំទេទាំងអស់គ្នា 자, 두 번째 질문은 뭐였냐면 그러면 우리가 어떻게 해야 하나님을 영화롭게 하고 또 즐거워할 것인가? 즉 하나님께서 우리에게 그 방법을 알려주시기 위해서 주신 규칙은 무엇인가?입니다. សំណួរបន្ទាប់គឺថាមនុស្សត្រូវធ្វើរបៀបណាទើបអាចថ្វាយសេរីរុងរឿងហើយរីករាយនឹងព្រះអង្គបានតើព្រះជាម្ចាស់បានប្រទានបញ្ញត្តិអ្វីដើម្បីប្រាប់ពីរបៀបធ្វើកិច្ចការនោះ 이 질문에 대한 답은 다음과 같습니다. ចម្លើយរបស់វាដូចខាងក្រោម 자, 하나님의 말씀, 즉 신구약 말씀은 어떻게 우리가 하나님을 영화롭게 하며 즐거워할 수 있을지 알려주신 유일한 규칙입니다. ចម្លើយគឺថាព្រះបន្ទូលរបស់ព្រះជាម្ចាស់ពោលគឺគ្រប់ព្រះបន្ទូលក្នុងព្រះគម្ពីរសញ្ញាចាស់និងសញ្ញាថ្មីជាបញ្ញត្តិតែមួយគត់បង្ហាញពីរបៀបថ្វាយសេរីរុងរឿងហើយរីករាយនឹងព្រះអង្គអស់កលជានិច្ច 그러면 세 번째 질문으로는 성경은 우리에게 무엇을 가르쳐 주는가인데요. សំណួរទី3បន្ទាប់គឺថាតើព្រះគម្ពីរបង្រៀនអ្វីដល់យើង 두 가지로 말씀할 수 있는데 사람이 하나님에 관하여 믿을 것과 그리고 하나님께서 사람에게 요구하시는 의무입니다. ចឹងចម្លើយមានពីរចំណុចទី1គឺថាអ្វីដែលគឺមានគឺបង្រៀនពីអ្វីដែលមនុស្សជឿអំពីព្រះជាម្ចាស់មួយទៀតគឺកាតព្វកិច្ចដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សធ្វើ 예, 지난주에는 우리가 하나님에 대해서 배웠었는데요. 네 번째 질문은 하나님은 어떤 분이신가입니다. ហើយសប្តាហ៍មុនយើងបានរៀនពីព្រះជាម្ចាស់អញ្ចឹងសំណួរសម្រាប់ទីសប្តាហ៍មុនដែលយើងរៀននោះគឺថាតើព្រះជាម្ចាស់ជាអង្គដូចម្ដេច 예, 그에 대한 대답은 하나님은 영이신데 하나님의 존재와 지혜와 권능과 거룩하심과 공의와 인자와 진실하심이 무한하다, 그리고 영원하다, 그리고 변하지 않는다입니다. ចឹងចម្លើយនៃសំណួរនេះគឺថាព្រះជាម្ចាស់គឺជាវិញ្ញាណហើយអត្តភាពប្រាជ្ញាឫទ្ធានុភាពភាពបរិសុទ្ធភាពសុក្រិតសេចក្តីមេត្តានិងសេចក្តីស្មោះត្រង់របស់ព្រះជាម្ចាស់គ្មានតែកំណត់មិនប្រែប្រួលហើយអស់កលជានិច្ច 우리가 지난주에 하나님에 대해서 세 가지를 배웠었는데요. 방금 첫 번째는 방금 말씀드린 하나님의 속성입니다. ហើយសប្តាហ៍មុនយើងក៏បានរៀនពី3ចំណុចអំពីព្រះជាម្ចាស់ដែរទីចំណុចទី1គឺជាពីបុគ្គលិកលក្ខណៈរបស់ព្រះអង្គ 두 번째는 하나님은 참 신이시다, 유일하신 하나님이다. ចំណុចទី2គឺយើងបានរៀនថាព្រះអង្គគឺជាព្រះដ៏ពិតគឺជាព្រះតែមួយ 세 번째는 하나님은 성부, 성자, 성령 하나님, 즉 삼위일체 하나님이시다. ហើយចំណុចទី3ដែលយើងបានរៀនគឺយើងថាព្រះជាម្ចាស់ជាព្រះរាជបុត្រាព្រះវរបិតានិងព្រះវិញ្ញាណបរិសុទ្ធពោលគឺព្រះអង្គគឺជាព្រះត្រៃឯក 하나님은 성부, 성자, 성령, 삼위가 계시지만 하나님은 세 명이 아니라 한 분이시다입니다. ចឹងនិយាយទៅព្រះអង្គសម្ដែងចេញជា3អង្គគឺព្រះវិញ្ញាណព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធក៏ប៉ុន្តែព្រះអង្គគឺតែមួយអង្គទេព្រះជាម្ចាស់គឺតែមួយអង្គទេ 하나님의 신격에는 이렇게 삼위가 계시는데 본질이 같고 또 권능과 영광은 똑같다입니다. អញ្ចឹងព្រះអង្គសម្ដែងចេញជា3លក្ខណៈបែបហ្នឹងក៏ប៉ុន្តែ
លក្ខណៈដើមរបស់ព្រះអង្គឫទ្ធានុភាពដូចជាសេរីរុងរឿងរបស់ព្រះអង្គទាំង3ហ្នឹងគឺដូចគ្នាទាំងអស់ 그런데 이 삼위일체는 우리의 이성과 지성으로 완벽하게 이해할 수 없기 때문에 우리가 믿음으로 받아들여야 합니다. ប៉ុន្តែយើងមិនអាចយល់ពីព្រះត្រៃឯកបានអស់តាមរយៈប្រាជ្ញាការគិតរបស់យើងនោះទេអញ្ចឹងហើយយើងត្រូវតែទទួលយកការពិតនេះដោយក្តីជំនឿ 예, 오늘은 5번째 시간으로 하나님의 작정에 대해서 배워보도록 하겠습니다. អញ្ចឹងសម្រាប់ថ្ងៃនេះយើងនឹងរៀនបន្តនៅប្រធានបទដែលមានន័យថាការកំណត់ទុករបស់ព្រះជាម្ចាស់ 예, 작정이란 우리가 앞으로 일어날 일을 미리 계획하는 것을 말합니다. ការកំណត់ទុកនឹងមានន័យថាគឺជាផែនការដែលយើងរៀបទុកជាមុននៅកិច្ចការដែលយើងនឹងធ្វើនៅអនាគត 예를 들어서 나는 오늘부터 성경을 하루에 2장씩 읽기로 작정했다 말할 수 있고요. ឧទាហរណ៍ថាយើងអាចកំណត់ទុកថាយើងនឹងអានព្រះគម្ពីរជារៀងរាល់ថ្ងៃមួយថ្ងៃបាន2ជំពូកពីថ្ងៃនេះតទៅ 예, 그리고 또 나는 앞으로 하루에 30분씩 운동을 열심히 하겠다 작정한다라고 말할 수 있습니다. ហើយយើងក៏អាចនិយាយថាយើងកំណត់ទុកកំណត់សម្រាប់ខ្លួនឯងថាចាប់ពីថ្ងៃនេះទៅយើងនឹងហាត់ប្រាណមួយថ្ងៃ30នាទី 이처럼 앞으로 자신이 하려고 하는 일을 미리 계획하는 것을 작정이라고 하는데요. អញ្ចឹងដូចស្ថានភាពនេះអញ្ចឹងនៅពេលដែលយើងរៀបផែនការសម្រាប់កិច្ចការដែលយើងនឹងធ្វើនៅអនាគតគឺហៅថាការកំណត់ទុកមុន 네, 하나님의 작정은 무엇일까요? អញ្ចឹងសួរថាតើការកំណត់ទុកមុនរបស់ការកំណត់ទុករបស់ព្រះជាម្ចាស់ជាអ្វី 예, 이것은 다음과 같습니다. 8번째 질문인데 하나님의 작정은 그의 영원한 목적으로 그의 뜻에 의논한 따른 것인데 자신의 영광을 위하여 모든 되어가는 일들을 미리 정한 것입니다. ចឹងចម្លើយនៃសំណួរហ្នឹងហើយសំណួរហ្នឹងគឺជាសំណួរទី8នៅក្នុងសំណួរចម្លើយរបស់យើងគឺថាការកំណត់ទុករបស់ព្រះជាម្ចាស់ជាការកំណត់ទុកជាមុននៅរាល់កិច្ចការទាំងអស់សម្រាប់សេរីរុងរឿងរបស់ព្រះអង្គផ្ទាល់ហើយស្របតាមគោលដៅឬក៏ផែនការដ៏អស្ចារ្យដ៏អស្ចារ្យនឹងការពិគ្រោះយោបល់គឺបំណងរបស់ទ្រង់ 좀 어렵죠. 이거 하나씩 4가지로 해서 살펴보도록 하겠습니다. អូខេសាទៅមានរងហវ៉ាយល់ទេត្រូវអត់ យើងនឹងមកវិភាគដល់មកចំណុច 예, 첫 번째는 하나님의 작정은 하나님의 영원한 계획, 목적입니다. ចំណុចទី1គឺថាការកំណត់ទុករបស់ព្រះជាម្ចាស់ជាគោលដៅឬជាផែនការអស់កលជានិច្ចរបស់ព្រះអង្គ 우리 사람의 개념으로는 목적과 그 목적을 이루기 위해서 세우는 계획은 별개입니다. 서로 다릅니다. សម្រាប់មនុស្សយើងពាក្យថាគោលដៅហើយនឹងពាក្យថាផែនការគឺជារបស់ផ្សេងគ្នា 그래서 우리가 세운 계획이 잘못되면 또 목적을 이루지 못하기도 하죠. ចឹងបើសិនជាយើងមានគោលបំណងរបស់យើងក៏ប៉ុន្តែយើងរៀបផែនការខុសយើងក៏អាចសម្រេចគោលបំណងដែរ 또 우리 사람이 아무리 목적이 좋고 또 계획을 잘 세워도 능력의 한계가 있기 때문에 그 목적을 이루지 못할 때도 많습니다. អញ្ចឹងហើយមួយទៀតបើទោះបីជាយើងមានគោលដៅល្អហើយយើងរៀបចំផែនការបានល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែដោយសារតែមនុស្សយើងមានកម្លាំងយើងមានកម្រិតអញ្ចឹងយើងអាចនឹងមិនបានសម្រេចតាមគោលដៅដោយសារតែភាពមានកម្រិតរបស់យើង 그러나 하나님은 전지전능하시기 때문에 하나님이 목적하신 것은 그 계획대로 다 이루어집니다. ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់វិញព្រោះថាព្រះអង្គគឺជាព្រះដែលមានគ្រប់ឫទ្ធានុភាពព្រះអង្គមានគ្រប់បញ្ញាទាំងអស់អញ្ចឹងអ្វីដែលព្រះអង្គបានកំណត់ទុកគ្រប់យ៉ាងនឹងសម្រេចតាមបំណងសម្រេចតាមអ្វីដែលព្រះអង្គកំណត់ទុកទាំងអស់ 즉 하나님의 작정은 곧 목적이자 계획이고 실행까지 그 결과까지 다 포함하는 것입니다. ចឹងបើយើងនិយាយមកវិញគឺមានន័យថាការកំណត់ទុករបស់ព្រះជាម្ចាស់នៅក្នុងនោះវារួមមានតាំងពីផែនការមានរួមទាំងគោលដៅនិងការអនុវត្ត 하나님께서 세우신 계획이기 때문에 바뀌지 않고 영원하고 그리고 완벽하고 그런 계획이 되는 것입니다. ចឹងហើយដោយសារតែវាគឺជាផែនការដែលព្រះអង្គបានកំណត់ដែលព្រះអង្គបាន
ធ្វើឡើងអញ្ចឹងហើយវានឹងអត់មានការផ្លាស់ប្ដូរទេហើយវាល្អខ្ចោះតែម្ដងហើយវានឹងអស់កលជានិច្ច 그래서 하나님의 작정은 하나님의 영원한 목적이고 또 계획인 것입니다. អញ្ចឹងហើយនិយមន័យយើងសរុបមកគឺថាគោលការកំណត់ទុករបស់ព្រះជាម្ចាស់គឺជាគោលដៅដែលអស់កលជានិច្ចហើយនឹងជាផែនការដែលអស់កលជានិច្ច 예. 두 번째는 하나님의 작정은 하나님의 뜻의 의논에 따른 것입니다. ចំណុចទី2គឺថាការកំណត់ទុករបស់ព្រះជាម្ចាស់គឺវាស្របទៅតាមការពិគ្រោះយោបល់មានថាស្របទៅតាមបំណងរបស់ព្រះជាម្ចាស់ 예, 의논은 혼자 하는 것이 아니라 누군가 함께 하는 것이죠. គឺយើងមើលថាការពាក្យថាការបើពិគ្រោះយោបល់ហ្នឹងមានថាវាមិនមែនជាការដែលយើងធ្វើតែម្នាក់ឯងទេវាគឺជាការតែភាសាត្រូវការនិយាយជាមួយនឹងអ្នកដទៃ 지난주에 배운 것처럼 하나님은 성부, 성자, 성령 하나님이 계시기 때문에 삼위 하나님이 서로 의논하시는 겁니다. អញ្ចឹងយើងបានរៀនពីសប្តាហ៍មុនអញ្ចឹងពីព្រះត្រៃឯងអញ្ចឹងព្រះជាម្ចាស់មានព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធអញ្ចឹងហើយគឺព្រះអង្គទាំង3អង្គទ្រង់ពិគ្រោះយោបល់គ្នានឹងឯង 그런데 이 의논도 우리 사람들이 하는 그 의논과는 차원이 다릅니다. ក៏ប៉ុន្តែការពិគ្រោះយោបល់នេះវាខុសពីការពិគ្រោះយោបល់ដែលរបស់មនុស្សយើង 우리는 어떤 일을 할 때 자기의 부족함을 이렇게 보완하기 위해서 여러 사람들이 모여서 서로 의논을 하는 것이죠. សម្រាប់មនុស្សយើងដោយសារតែយើងមិនគ្រប់លក្ខអញ្ចឹងហើយនៅពេលដែលយើងធ្វើអីមួយយើងត្រូវការពិគ្រោះយោបល់អ្នកជាមួយអ្នកដទៃដើម្បីឲ្យយើងប្រកបគ្នាទៅវិញទៅមក 그러나 하나님의 의논은 부족함을 보완하기 위한 그런 의논이 아닙니다. ក៏ប៉ុន្តែការពិគ្រោះយោបល់របស់ព្រះជាម្ចាស់មិនមែនទ្រង់ធ្វើឡើងដើម្បីឲ្យប្រកបគ្នាទៅវិញទៅមកមិនមែនដើម្បីប្រកបភាពមិនពេញលេញនោះឡើយ 우리가 삼위일체를 완벽하게 이해할 수 없는 것처럼 이 하나님의 의논도 우리가 이해하기는 어려운 부분이긴 합니다. ហើយតាមពិតវាក៏ជាចំណុចមួយដែលពិបាកយល់ដោយតែយើងមិនអាចយល់ពីព្រះត្រៃឯងអញ្ចឹង 다만 성부, 성자, 성령 하나님이 처음부터 항상 함께 하셨고 지금도 항상 함께 일을 하시는 것처럼 항상 이렇게 삼위 하나님이 의논하면서 이 일들을 이루어 가십니다. ប៉ុន្តែយើងអាចនិយាយបែបនេះថាដូចព្រះជាម្ចាស់ព្រះត្រៃឯកព្រះទាំង3អង្គទ្រង់តែងតែគង់នៅជាមួយគ្នារហូតតាំងពីដើមប្រកាសផែនដីរហូតមកដល់ពេលនេះអញ្ចឹងមានន័យថាព្រះអង្គគ្រងកិច្ចការទាំងអស់ព្រះអង្គតែងតែពិគ្រោះគ្នារហូត 그래서 하나님의 작정은 하나님의 의논에 의한 것으로 천지를 창조할 때에도 예수님이 태어나고 죽었을 때에도 또 성령 하나님이 이 땅의 소리와 함께 하시는 것도 다 의논에 의한 것입니다. អញ្ចឹងហើយព្រះជាម្ចាស់ទ្រង់តែងតែពិគ្រោះគ្នារាល់កិច្ចការទាំងអស់តាំងពីការបង្កើតផែនដីតាំងពីការសង្កត់របស់ព្រះយេស៊ូវការត្រូវឈើឆ្កាងដូចជាការរស់ឡើងវិញ 자, 그리고 세 번째는 하나님의 작정의 목적은 하나님 자신의 영광을 위한 것입니다. ซึ่ងចំណុចទី3តើតើការកំណត់ទុកហ្នឹងគឺថាគោលបំណងនៃការកំណត់ទុករបស់ព្រះជាម្ចាស់គឺដើម្បីជាសេរីរុងរឿងដល់ព្រះអង្គផ្ទាល់ 네, 예를 들어서 하나님께서 어떤 사람에게 장애를 가지고 태어나게 하셨다든지 យើងឧទាហរណ៍ដូចមានករណីដែលព្រះអង្គបានឲ្យនរណាម្នាក់កើតមកដោយពិការ 아니면 어떤 사람이 교통사고가 나서 이제 장애를 가지게 되었다고 해봅시다. នឹងឬមួយយើងអាចលើកឧទាហរណ៍មួយទៀតថាព្រះអង្គធ្វើឲ្យនរណាម្នាក់គាត់ពិការដោយសារតែគ្រោះថ្នាក់ 네, 하나님께서 이제 이렇게 장애를 주신 그 목적이 있는데 하나님은 그 사람에게 고통을 주기 위해서 그 사람이 자살하거나 그렇게 비참하게 사는 것을 목적하지 않으셨습니다. 원하지 않으셨습니다. ចឹងព្រះអង្គបានផ្ដល់ភាពពិការឲ្យមនុស្សឲ្យនរណាម្នាក់ប៉ុន្តែព្រះអង្គមិនមែនផ្ដល់ឲ្យដើម្បីធ្វើបាបពួកគេដើម្បីធ្វើឲ្យពួកគេឈឺចាប់ដើម្បីធ្វើឲ្យពួកគេខូចចិត្តចង់សម្រាប់ខ្លួននោះទេ 하나님이 원하시는 것은 하나님이 작정하신 것은 이 사람들이 하나님을 믿고 또 하나님의 선하신 계획과 섭리를 발견하고 또 하나님께 영광을 올려드리는 그런 삶을 살길 원하십니다. អញ្ចឹងព្រះអង្គធ្វើបែបនេះគឺដើម្បីចង់ឲ្យមនុស្សនឹងគាត់ជឿព្រះអង្គហើយដើម្បីឲ្យគាត់បានស្វែងរកបានរកឃើញនៅផែនការដ៏ល្អរបស់ព្រះអង្គនិងអភិបាលកិច្ចរបស់ព្រះអង្គហើយនឹងដើម្បីឲ្យគេបានរស់នៅក្នុងជីវិតដែលអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះជាម្ចាស់
예, 이 사람은 닉 부이치치예요. 닉 부이치치는 두 팔과 또 두 다리가 없이 태어났는데 정말 어렸을 때 까돌림도 많이 당하고 또 괴로움을 많이 당해서 자살 시도도 많이 했다고 합니다. ដូចរូបភាពនេះគឺនេះគាត់បានរកកើតមកដោយមិនមានដោយពិការដៃពិការជើងហើយចឹងតាំងពីគាត់នៅក្មេងគាត់ត្រូវគេធ្វើបាបត្រូវគេសើចចំអកហើយដល់អញ្ចឹងហើយគាត់ធ្លាប់សាកល្បងព្យាយាមសម្រាប់ខ្លួនជាច្រើនដង 그러나 그가 이제 하나님을 믿은 이후에 그는 행복 전도사가 되었고요. 전 세계를 다니면서 많은 사람들에게 꿈과 희망과 용기를 전해주고 있습니다. ក៏ប៉ុន្តែក្រោយពេលដែលគាត់បានជឿលើព្រះជាម្ចាស់គាត់ខ្លាចទៅជាមនុស្សដែលចែកចាយពីសុភមង្គលទៅវិញពីសេចក្តីអំណរទៅវិញហើយគាត់បានដើរជុំវិញពិភពលោកដើម្បីផ្ដល់ជាកម្លាំងចិត្តផ្ដល់ជាក្តីសម័យក្តីសង្ឃឹមដល់មនុស្សទាំងអស់ 예, 그는 발가락이 하나 있는데요. 그는 발가락 하나로 수영도 하고 또 골프도 치고 축구도 하고 또 악기 연주도 하고 정말 수많은 그런 취미 생활을 하고 있다고 합니다. អញ្ចឹងគេថានេះគាត់មានជើងតែគាត់មានម្រាមជើងតែមួយទេក៏ប៉ុន្តែគាត់ប្រើម្រាមជើងមួយនោះទៅហាយទឹកផងវាយកូនហ្គោលផងលេងបាល់ទាត់ផងហើយប្រគំតន្ត្រីផង 또 그리고 그는 사랑하는 사람과 결혼했고 2명의 자녀가 있다고 합니다. ហើយគាត់បានរៀបការជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់ហើយមានកូន2នាក់ 그가 자기 자신을 자랑할 것은 아무것도 없죠. អញ្ចឹងសម្រាប់គាត់ខអត់មានអ្វីដែលត្រូវអួតសំអាងពីខ្លួនឯងនោះទេ 그는 오직 하나님께만 영광을 올려드리면서 그런 삶을 살고 있고 사람들에게 하나님을 전하고 있습니다. អញ្ចឹងអ្វីដែលគាត់ធ្វើនៅក្នុងជីវិតគាត់គឺគាត់ថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គតាមរយៈជីវិតហ្នឹងហើយគាត់បានចែកចាយព្រះជាម្ចាស់ទៅកាន់អ្នកដទៃ 하나님께서 목적하신 것은 하나님의 작정의 목적은 하나님의 자신이 영광을 받기 위한 것입니다. អញ្ចឹងការកំណត់ទុករបស់ព្រះជាម្ចាស់គោលបំណងគោលដៅនៃការកំណត់ទុកដែលព្រះអង្គបានកំណត់ទុកនោះគឺដើម្បីបានជាសេរីរុងរឿងដល់ព្រះអង្គ 네 번째는요. 하나님이 작정하신 것은 그 범위와 대상은 모든 것, 모든 일입니다. ចំណុចទី4គឺថាគឺវិសាលភាពនិងកម្មវត្ថុពាក្យនេះរៀងពិបាកនេះវិសាលភាពនិងកម្មវត្ថុនៃការកំណត់ទុករបស់ព្រះជាម្ចាស់គឺលើគ្រប់អ្វីៗទាំងអស់និងគ្រប់កិច្ចការទាំងអស់ 네. 우리는 살아가면서 여러 가지 일들을 작정하고 또 계획을 하죠. សម្រាប់ពួកយើងពេលក្នុងជីវិតរស់នៅរបស់យើងតែងតែរៀបកំណត់ទុកនៅកិច្ចការអ្វីជាមុនដើម្បីធ្វើវានៅពេលក្រោយ 그러나 우리가 마음먹은 대로 모든 일들이 다 이루어지지는 않습니다. ក៏ប៉ុន្តែដូចយើងដឹងហើយអ្វីគ្រប់យ៉ាងវាមិនបានសម្រេចទៅតាមការកំណត់ទុករបស់យើងនោះទេ 그런 의미에서 하나님께서 모든 일을 작정하시고 그 작정하신 일들이 모두 다 이루어진다. 이것은 정말 놀라운 말입니다. ចឹងក្នុងន័យនេះមាននៅពេលដែលយើងលើពាក្យថានៅពេលដែលយើងលើពាក្យថាព្រះជាម្ចាស់កិច្ចការគ្រប់យ៉ាងដែលព្រះជាម្ចាស់បានកំណត់ទុកសុទ្ធតែបានសម្រេចទាំងអស់ពាក្យនេះគឺរឿងនេះគឺជារឿងដែលអស្ចារ្យមែនទែន 반대로 말하면 하나님의 작정이 있지 않은 일은 그 어떤 일도 일어나지 않는다는 것입니다. បើយើងនិយាយជាត្រឡប់មកវិញមានន័យថាគ្មានកិច្ចការណាមួយដែលកើតឡើងដោយមិនមែនជាកិច្ចការដែលព្រះជាម្ចាស់បានកំណត់នោះឡើយ 다른 말로 말하면 이 세상에서 스스로 발생하거나 우연히 일어난 일은 하나도 없다는 것입니다. បើយើងនិយាយម្យ៉ាងទៀតមានថានៅលើโลกនេះមិនមានកិច្ចការមិនមានរឿងណាដែលកើតឡើងដោយចៃដន្យឬមួយក៏កើតឡើងដោយឯងនោះឡើយ 저와 여러분이 구원을 받은 것도 다 하나님의 작정에 의한 것입니다. អញ្ចឹងទាំងខ្ញុំទាំងអស់គ្នាដែលពួកយើងទទួលបានការសង្គ្រោះសេចក្តីសង្គ្រោះនឹងសុទ្ធតែស្ថិតក្រោមការកំណត់ទុករបស់ព្រះជាម្ចាស់ទាំងអស់ 에베소서 1장 4절 그리고 11절 말씀입니다. យើងមើលអេផេសូចំពុកទី1ខទី4ដល់ខទី11ណាគេជួយអានមួយអ្នកជួយអានមួយ តាមដែលព្រះអង្គបានជ្រើសរើសយើងក្នុងគ្រីស្ទតាំងពីមុនកំណើតពិតលោកម្ល៉េះហើយឲ្យយើងបានបរិសុទ្ធហើយឥតកន្លែងបន្ទោសបាននៅចំពោះព្រះអង្គដោយសេចក្តីស្រឡាញ់ទៀតក្នុងព្រះគ្រីស្ទយើងក៏បានមរតកដែរដោយព្រះអង្គបានតម្រូវយើងទុកជាមុនស្របតាមគោលបំណងរបស់ព្រះអង្គដែលធ្វើឲ្យគ្រប់ការទាំងអស់បានសម្រេចស្របតាមព្រះハរតីរបស់ព្រះអង្គ
아멘. 아멘. 예, 하나님께서 창세 전에, 즉 세상을 만들기 전에 우리를 택하시고 우리를 구원하실 것을 이미 예정하셨다라고 말씀하고 있죠. ចឹងព្រះបន្ទូលនេះកំពុងប្រាប់យើងថាព្រះជាម្ចាស់បានតម្រូវទុកជាមុនថាព្រះអង្គនឹងសង្គ្រោះយើងនឹងលើកលែងទោសឲ្យយើងតាំងពីមុនពេលព្រះអង្គបង្កើតផែនដីមកម្លេះ 예, 작정했다, 그리고 뭐뭐 할 예정이다, 뭐 비슷한 용어입니다. ចឹងពាក្យថាតម្រូវទុកមុនឬមកក៏កំណត់ទុកមុនហ្នឹងគឺវាស្រដៀងគ្នាទេ 그러니까 나는 오늘 밤에 이 성경 공부에 참석할 작정이었다, 또는 나는 오늘 성경 공부를 할 예정이었다, 비슷한 의미죠. ចឹងមកយើងនិយាយថាយប់ហ្នឹងខ្ញុំបានកំណត់ទុកហើយថាខ្ញុំនឹងរៀនព្រះគម្ពីរឬមួយក៏ខ្ញុំបានតម្រូវទុកហើយថាខ្ញុំនឹងរៀនព្រះគម្ពីរអញ្ចឹងពាក្យហ្នឹងវាស្រដៀងគ្នា 그런데요, 여러분, 성경에서는 사람과 천사에 대한 특별한 작정을 예정이라고 말합니다. ក៏ប៉ុន្តែសម្រាប់ព្រះគម្ពីរវិញព្រះគម្ពីរហៅការកំណត់ទុកជាពិសេសសម្រាប់មនុស្សនិងទេវតាថាការតម្រូវទុក 그래서 이 작정이 예정보다 범위가 더 크죠. អញ្ចឹងមានថាការកំណត់ទុកហ្នឹងវាមានទំហំធំជាងវាមានគេហៅវិសាលភាពធំជាងការតម្រូវទុក 그리고 사람을 향해 천사를 향한 이 작정은 예정인데 예정이 작정 안에 포함이 되는 겁니다. អញ្ចឹងការតម្រូវទុកដែលព្រះអង្គតម្រូវទៅលើតែមនុស្សហើយនឹងទេវតាទេអញ្ចឹងវាស្ថិតនៅក្នុងការកំណត់ទុក 그런데 여러분, 이 하나님의 작정에는 좋은 것도 포함이 되지만 나쁜 것도 포함이 됩니다. ឆាប់ចង់ហ្នឹងណាក៏ប៉ុន្តែទាំងអស់គ្នាការកំណត់ទុករបស់ព្រះជាម្ចាស់នៅក្នុងហ្នឹងមិនមែនមានតែរបស់ល្អទេរបស់មិនល្អក៏ព្រះអង្គកំណត់ទុកហើយដែរកំណត់ទុកនៅក្នុងហ្នឹងដែរ 즉 하나님의 작정은 모든 것, 모든 일을 다 그 범위가 하나님의 작정의 범위는 모든 것, 모든 일이라고 했잖아요. អញ្ចឹងដូចយើងនិយាយមិញហ្នឹងអញ្ចឹងវិសាលភាពនៃការកំណត់ទុករបស់ព្រះជាម្ចាស់មានថាការថាទំហំនៃការកំណត់ទុករបស់ព្រះជាម្ចាស់ហ្នឹងគឺវាទៅលើគ្រប់ទីការទាំងអស់ហើយនឹងគ្រប់អ្វីៗទាំងអស់ 그러면 이런 궁금증이 생길 수 있습니다. អញ្ចឹងនៅពេលយើងឮបែបហ្នឹងយើងអាចនឹងមានសំណួរសួរបែបនេះ 그러면 모든 것이 하나님의 작정이라면 천사가 타락해서 사탄이 되고 또 인간이 죄를 짓는 것도 하나님이 작정하신 건가요? អញ្ចឹងយើងអាចសួរថាអញ្ចឹងចុះមនុស្សយើងការដែលព្រះអង្គបង្កើតមនុស្សឲ្យមនុស្សទៅប្រព្រឹត្តអំពើបាបការដែលទេវតាបានធ្លាក់ខ្លួនទៅជាអារក្សធ្វើប្រព្រឹត្តអំពើអាក្រក់ខ្លះជាអារក្សហ្នឹងអាហ្នឹងក៏ស្ថិតនៅក្នុងកំណត់ទុករបស់ព្រះជាម្ចាស់ដែរឬ 그리고 전쟁이 일어나고 기근이 있고 지진이 일어나고 또 자연재해 또 지금 전염병 또 여러 가지 세상에 악한 일들, 불합리한 일들이 일어나는데 그것도 하나님이 작정해서 일어나는 건가요? ហើយដូចជាស្ថានភាពដូចជាសង្គ្រាមគ្រោះអត់ឃ្លានឬមួយក៏ដូចសម័យដូចឥឡូវហ្នឹងគឺជំងឺអាសន្នរោគដូចជាគ្រោះធម្មជាតិជំជួយផែនដីអីហ្នឹងទាំងអស់ហ្នឹងសុទ្ធតែរបស់ដែលព្រះអង្គកំណត់ទុកឲ្យដែរឬ 하나님이 이 세상의 모든 일을 다 작정하셨다면 사람이 죄를 짓는 것도 그 사람에게 책임 있는 것이 아니라 하나님에게 책임 있는 것 아닙니까? ចឹងយើងអាចគិតថាបើសិនជាគ្រប់យ៉ាងសុទ្ធតែព្រះអង្គកំណត់ឲ្យវាកើតឡើងហើយហ្នឹងអញ្ចឹងមានន័យថាបើសិនជាអំពើបាបដែលមនុស្សធ្វើមកអញ្ចឹងទូនាទីទំនួលខុសត្រូវអត់នៅលើមនុស្សទេទៅលើព្រះជាម្ចាស់ដែលកំណត់ទុកវិញ 아니면 하나님께서 아예 아담이 그 선악과를 따먹는 죄를 짓지 않도록 막으면 되지 않았나요? ឬមួយក៏យើងអាចគិតម្យ៉ាងវិញទៀតថាបើអញ្ចឹងមែនបើព្រះអង្គកំណត់ទុកមកមែនអញ្ចឹងព្រះអង្គមិនព្រមកំណត់ទុកថាមិនឲ្យអាដាមប្រព្រឹត្តអំពើបាបទៅ 자, 여러분 좀 많이 헷갈리죠? ទាំងអស់គ្នារៀងច្រឡំរៀងវែងតិចឯមែនអត់ 자, 여기서 우리가 뜻, 원하는 바와 계획, 이 개념 정리가 좀 필요합니다. ចឹងថងចំណុចនេះយើងត្រូវមកសិក្សាពីបំណងពាក្យថាអ្វីដែលយើងប៉ងចង់បានហ្នឹងហើយនឹងផែនការពាក្យហ្នឹងគឺវាមាននិយមន័យខុសគ្នា 즉 하나님의 뜻과 하나님의 계획 좀 이렇게 차이가 있습니다. ចឹងបំណងរបស់ព្រះជាម្ចាស់និងផែនការរបស់ព្រះជាម្ចាស់គឺមានចំណុចវាខុសគ្នា 예를 들어서 어떤 정부가 어떤 새로운 장소에 정말 멋진 건물을 지으려는 계획을 세웠습니다. យើងឧទាហរណ៍ថារដ្ឋាភិបាលបានចង់សាងសង់អគារដ៏ស្រស់ស្អាតមួយនៅកន្លែងណាមួយគឺ
រដ្ឋាភិបាលបានរៀបផែនការដើម្បីធ្វើវា 근데 이 건물을 세우려는 장소는 낡은 건물들이 많고 또 가난한 사람들이 많이 살고 있는 곳이었습니다. ក៏ប៉ុន្តែកន្លែងដែលរដ្ឋាភិបាលចង់សាងសង់អគារថ្មីដែលស្អាតហ្នឹងគឺជាតំបន់ដែលមានអ្នកក្ររស់នៅច្រើន 정부의 계획은 새로운 건물을 짓는 것이지만 그러려면 먼저 이 낡은 건물들을 부숴야만 하죠. ផែនការរបស់រដ្ឋាភិបាលគឺធ្វើអគារថ្មីឯងធ្វើអគារថ្មីក៏ប៉ុន្តែអ្វីដែលត្រូវធ្វើជាក់ស្ដែងដំបូងត្រូវតែលំអគារចាស់ៗហ្នឹងចោលសិន 이 건물을 또 부수려면 가난하고 집이 없는 사람들을 또 다 내보내야 됩니다. 다른 곳으로 보내야만 합니다. ចឹងបើសិនជាចង់រំលំអគារចាស់ៗហ្នឹងចោលត្រូវតែបញ្ជូនប្រជាជនដែលក្រីក្ររស់នៅតំបន់ហ្នឹងចេញទៅតំបន់ផ្សេងសិន 가난하고 집이 없는 사람들이 불쌍하다고 해서 이 정부가 새로운 건물 짓는 이 계획을 포기하지는 않겠죠. ក៏ប៉ុន្តែថាយើងអាចនិយាយថាអាណិតពួកអ្នកក្រអញ្ចឹងបើសិនជារដ្ឋាភិបាលគាត់ថាអាណិតពួកអ្នកក្រហើយក៏ដោយក៏រដ្ឋាភិបាលមិនអាចលុបបំបាត់ផែនការដែលធ្វើអគារថ្មីដែរ 즉 낡은 건물을 허물고 이곳에 사는 사람들을 내보내는 것은 원래 원하는 바는 아니었어요. 하지만 전체 계획 속에 이제 그것이 포함이 되어야만 합니다. អញ្ចឹងនិយាយទៅរដ្ឋាភិបាលមិនមានផែនការក្នុងការបញ្ជូនអ្នកក្រចេញពីតំបន់នោះហើយរំលំអគារនោះទេក៏ប៉ុន្តែកិច្ចការនោះគឺជាកិច្ចការដែលស្ថិតនៅក្នុងផែនការដែលធ្វើអគារថ្មីមានថាបើចង់ធ្វើអគារថ្មីត្រូវតែរំលំវាចេញ 다시 이제 성경으로 돌아와서 아담과 하와가 선악과를 따먹은 이 죄, 또 인간이 타락한 거는 또 마찬가지입니다. អញ្ចឹងបើយើងត្រឡប់មកព្រះគម្ពីរវិញគឺថាការដែលអាប់រ៉ាហាមបានធ្លាក់ចុះហើយបានបេះផ្លាយដឹងខុសត្រូវបរិភោគហើយអំពើបាបហ្នឹងវាមានន័យដូចគ្នាអញ្ចឹង 아담과 하와가 선악과를 따먹고 죄를 짓는 것은 하나님께서 원하신 뜻이 아니었습니다. អញ្ចឹងការដែលអាប់រ៉ាហាមនិងអ៊ីវ៉ាបានទៅបេះផ្លែដឹងខុសត្រូវមកបរិភោគហ្នឹងវាមិនមែនជាបំណងរបស់ព្រះអង្គទេ 다만 하나님께서 인간을 구원하시는 데 있어서 전체적이고 또 선하신 계획 속에 이제 포함이 되어야 했던 것입니다. ក៏ប៉ុន្តែការដែលអាដាមនិងអ៊ីវ៉ាគាត់ទៅញ៉ាំអានេះឲ្យព្រះអង្គត្រូវសង្គ្រោះពួកគាត់ហ្នឹងគឺវាគឺស្ថិតនៅក្នុងផែនការរបស់ព្រះអង្គ 또 그러면 이런 궁금증이 생길 수가 있습니다. អញ្ចឹងបើសិនដល់ពេលហ្នឹងយើងមានឆ្ងល់ទៀតដែរ 하나님의 작정하신 것에 따라서 사람이 행동을 한다면 인간의 자유의지는 우리가 어떻게 이해해야 할까요? អញ្ចឹងបើយើងនិយាយថាគ្រប់យ៉ាងអ្វីគ្រប់យ៉ាងកិច្ចការទាំងអស់គឺកើតឡើងដោយសារការកំណត់របស់ព្រះអង្គអញ្ចឹងសម្រាប់មនុស្សយើងមានឆន្ទៈសេរីបើយើងគិតមិនទៅយើងមានសេរីភាពមកពីណា 사람이 이 꼭두각시처럼 하나님이 작정하신 대로 생각하고 말하고 행동하는 것일까요? អញ្ចឹងមនុស្សយើងនឹងដោយសារព្រះអង្គកំណត់ទុកគ្រប់យ៉ាងអញ្ចឹងមានថាមនុស្សយើងត្រូវរស់នៅដោយអាយ៉ងដែលត្រូវធ្វើអ្វីគ្រប់យ៉ាងតាមតែការបញ្ជាឬ 아담과 하와가 이 선악과를 따먹은 것도 하나님이 작정하셨기 때문일까요? អញ្ចឹងការដែលអាដាមនិងអ៊ីវ៉ាបានទៅបេះផ្លែឈើនឹងញ៉ាំតើវាគឺជាការកំណត់ទុកដែលព្រះអង្គកំណត់ថាពួកគេត្រូវតែធ្វើបែបហ្នឹងឬ 하나님은 사람을 이 로봇처럼 만들지 않으셨습니다. ព្រះជាម្ចាស់បានបង្កើតមនុស្សយើងឲ្យដូចជារបូតនោះឡើយ 예, 하나님께서는 사람에게 자유의지를 주셨죠. គឺព្រះអង្គបង្កើតមនុស្សយើងដោយប្រទានឆន្ទៈសេរីឲ្យយើង 그래서 꼭두각시처럼 조정하지도 않고 또 로봇처럼 이렇게 강제로 명령하지도 않습니다. គឺព្រះអង្គផ្ដល់សេរីភាពឲ្យយើងព្រះអង្គមិនបានតម្រូវឲ្យយើងប្រកបយើងដូចជាប្រកបអាយ៉ងឬមួយក៏បង្ខំឲ្យយើងធ្វើអ្វីដូចជាមនុស្សជននោះឡើយ 사람은 하나님의 형상대로 창조함을 받았습니다. គឺមនុស្សយើងត្រូវបានបង្កើតឲ្យមានសន្តានដូចជាព្រះជាម្ចាស់ 사람은 하나님의 형상대로 창조되었기 때문에 보편적으로 생각하고 또 노래하고 또 밥을 먹고 또 잠을 자고 이렇게 얼마든지 자기 자신의 자유의지대로 그렇게 행동을 할 수가 있습니다. ចឹងដោយសារតែយើងត្រូវបានបង្កើតឲ្យមានភាពដូចជាព្រះជាម្ចាស់អញ្ចឹងជាទូទៅយើងអាចញ៉ាំយើងអាចគេយើងអាចច្រៀងយើងអាច
កាត់តាមអ្វីទាំងអស់គ្រប់យ៉ាងគឺយើងអាចធ្វើតាមសេរីភាពរបស់យើង 이것은 매우 감사한 일이고 또 매우 중요한 점입니다. ចំណុចនេះគឺជាចំណុចដែលយើងគួរតែអរគុណព្រះអង្គមែនតើហើយក៏ជាចំណុចដែលសំខាន់មែនតើដែរ 다시 한번 예를 들어보면 부모가 아이한테 아빠가 아이스크림 사러 갔다 올게. 너 여기서 놀이터에서 놀고 있어. 큰 길 나가지 마라고 말을 했습니다. បើយើងឧទាហរណ៍មួយទៀតយើងឧទាហរណ៍ថាឪពុកនឹងមានកូនហើយកូនគាត់ប្រាប់ថាកូនឯងនៅលេងនៅកន្លែងជុំកំសាន្តនឹងទៅហើយចាំប៉ាទៅទិញការ៉េមឲ្យញ៉ាំ 그러면 아이는 큰 길을 나가지 않고 이제 차 있는 데 나가지 않고 이 놀이터에서 자기 마음대로 놀면 됩니다. អញ្ចឹងគាត់ប្រាប់ថាឲ្យលេងនៅសួននឹងតាមចិត្តហើយកុំឲ្យតែទៅផ្លូវឡាននៅបានហើយអញ្ចឹងនៅពេលដែលប៉ានឹងទៅទិញការ៉េមអញ្ចឹងកូននឹងអាចលេងនៅក្នុងសួននឹងបានមកសេរីកុំឲ្យតែទៅតាមផ្លូវដែលមានឡាននៅបាន 부모가 이 자녀한테 너는 미끄럼만 타. 다른 거 놀지 마. 그렇게 하지 않죠. អញ្ចឹងឪពុកគាត់នឹងអត់មានប្រាប់ថាកូនឯងលេងបានតែអាជិះរំអិលហ្នឹងឯងក្រៅពីអាសេហ្នឹងលេងអត់បានទេអត់បានប្រកបអញ្ចឹងទេ 그러면 아이는 강요를 당하는 것이고 자유의지가 없는 겁니다. បើសិនជាគាត់ប្រកបអញ្ចឹងមានថាកូនគាត់ហ្នឹងមានថាឪពុកហ្នឹងគឺគៀបសង្កត់កូនហ្នឹងឯងគឺកូនហ្នឹងអត់មានសេរីភាពទេ 부모는 이 아이에게 이 놀이터에서 네가 놀고 싶은 거 마음껏 놀아라고 말했습니다. គឺឪពុកនឹងបានប្រាប់ថាកូនឯងនៅក្នុងសួនហ្នឹងលេងតាមចិត្តលេងបានមកសេរី 부모는 자녀를 보호하기 위해서 즉 뭐 사고가 나거나 차 사고가 나거나 그러지 않도록 즉 우리가 죄를 짓지 않도록 죄의 길로 가지 말라고 한 것과 같습니다. អញ្ចឹងគឺឪពុកម្ដាយហ្នឹងគឺគាត់ធ្វើបែបហ្នឹងដើម្បីឲ្យកូនមានលេងនៅក្នុងសួនហ្នឹងបានដោយមានសុវត្ថិភាពកុំឲ្យគ្រោះថ្នាក់អញ្ចឹងដូចគ្នាគឺព្រះអង្គបានឲ្យយើងមានសេរីភាពនៅក្នុងកន្លែងមួយដែលយើងអត់ប្រព្រឹត្តទៅបាន 그런데 만약에 아이가 부모님 말씀을 듣지 않고 큰 길로 가서 놀다가 사고가 나면 누가 책임을 져야 합니까? ក៏ប៉ុន្តែសួរថាបើកូនហ្នឹងវាអត់ទៅលេងនៅក្នុងសួនកុមារហ្នឹងឯងសួនកំសាន្តហ្នឹងទេតែវាចេញមកតាមផ្លូវហើយមានគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងសួរថាទំនួលខុសត្រូវលើអ្នកណាគេ 하나님께서는 아담에게 너가 이 동산에 있는 모든 실과의 나무는 다 먹어도 좋아. 근데 선악과만 먹지 마. 그렇게 말씀을 하셨었죠. អញ្ចឹងដូចព្រះអង្គបានប្រាប់អាដាមដែរថារបស់ទាំងអស់នៅក្នុងសួនហ្នឹងឯងអាចញ៉ាំបានយ៉ាងសេរីមកសេរីក៏ប៉ុន្តែមានតែផ្លែដឹងខុសត្រូវហ្នឹងទេកុំបរិភោគឡើយ 근데 아담은 이 하나님처럼 되려고 이 선악과를 먹으면 자식의 눈이 밝아지고 지혜로울 것 같아서 이 선악과를 먹었는데 그것은 바로 죄의 책임은 아담에게 있는 것입니다. អញ្ចឹងប៉ុន្តែអាដាមគាត់មានចិត្តចង់ដូចព្រះជាម្ចាស់អញ្ចឹងហើយបានគាត់បេះអាផ្លែដឹងខុសត្រូវដែលព្រះអង្គមិនឲ្យញ៉ាំនោះញ៉ាំអញ្ចឹងហើយចុងក្រោយគាត់ខ្លាចគាត់ទៅជាប្រព្រឹត្តអំពើបាបអញ្ចឹងទំនួលខុសត្រូវនៃអំពើបាបនោះគឺនៅលើអាដាម 자, 하나님께서 아담에게 자유의지를 주셨는데 아담이 그 자유의지를 잘못 사용해서 죄를 지은 거죠. អញ្ចឹងយើងមើលត្រង់នេះគឺមានន័យថាព្រះជាម្ចាស់បានប្រទានសេរីភាពមានឆន្ទៈសេរីឲ្យអាដាមក៏ប៉ុន្តែគាត់បានប្រើប្រាស់ឆន្ទៈសេរីនោះខុសទំនងអញ្ចឹងហើយធ្វើឲ្យគាត់ប្រព្រឹត្តអំពើបាប 하나님께서 이 아담이 선악과를 따먹도록 조종하거나 이렇게 작정한 것은 아닙니다. អញ្ចឹងសរុបមកមានន័យថាព្រះអង្គមិនបានកំណត់ឬមួយក៏តម្រូវឬក៏ដឹកនាំឲ្យអាដាមប្រព្រឹត្តអំពើបាបនោះទេ 하나님께서는 우리가 어떤 것을 생각하고 말을 하고 행동을 하든지 하나님은 우리에게 자유를 주시는데 그 행동에 대한 책임은 또 우리가 져야 되고 또 하나님은 이 모든 이러한 행동을 통해서 또 하나님의 그 작정을 필연적으로 또 이루어 가십니다. អញ្ចឹងព្រះអង្គក៏ដល់សេរីភាពឲ្យយើងធ្វើឲ្យយើងកាត់ឲ្យយើងធ្វើអ្វីគ្រប់យ៉ាងតាមអ្វីដែលព្រះអង្គចាប់សេរីភាពរបស់យើងក៏ប៉ុន្តែព្រះអង្គក៏ប្រើប្រាស់អ្វីដែលយើងធ្វើហ្នឹងទៅតាមការកំណត់របស់ព្រះអង្គដែរគឺវាជាបំផុតគឺត្រូវតែធ្វើអញ្ចឹង 하나님께서 이 세상의 모든 일, 또 모든 것을 다 작정하시기 때문에 우연히 일어나는 일은 하나도 없습니다. អញ្ចឹងគ្រប់យ៉ាងសុទ្ធតែព្រះអង្គបានគ្រប់យ៉ាងទាំងអស់សុទ្ធតែស្ថិតនៅក្រោមការកំណត់របស់ព្រះអង្គកំណត់ទុកទាំងអស់អញ្ចឹងនៅលើโลกនេះអត់មានភាពថាចៃដន្យទេ 다시 한번 말씀드리지만 하나님의 작정의 범위와 대상은 모든 것, 또 모든 일인데요. យើងនិយាយបញ្ជាក់ម្ដងទៀតគឺថាវិសាលភាព
និងកម្មវត្ថុកន្លែងគឺ object នៃការកំណត់ទុករបស់ព្រះជាម្ចាស់គឺនៅលើគ្រប់យ៉ាងគ្រប់អ្វីៗទាំងអស់និងគ្រប់កិច្ចការទាំងអស់ 하나님은 전지전능 모든 것을 다 알고 모든 것을 다 행할 수 있기 때문에 이렇게 작정을 하시는 것입니다. គឺព្រះអង្គមានគ្រប់ប្រាជ្ញាញាណនិងគ្រប់ប្រធានុភាពអញ្ចឹងហើយព្រះអង្គអាចធ្វើអ្វីគ្រប់យ៉ាងបានទាំងអស់ហើយអញ្ចឹងហើយបានជាការកំណត់របស់ព្រះអង្គគ្រប់យ៉ាងគឺបានសម្រេចទាំងអស់ 중요한 것은 부모가 자녀와 친밀한 관계를 갖기를 원하는 것처럼 하나님께서도 우리 사람들과 친밀한 교제를 나누기를 원하신다는 것입니다. តែអ្វីដែលសំខាន់គឺដោយតែឪពុកម្ដាយចង់សិទ្ធស្នាជាមួយនឹងកូនដូចគ្នាព្រះជាម្ចាស់ក៏ចង់សិទ្ធស្នាជាមួយនឹងមនុស្សដែរ 예, 우리가 사람이기 때문에 창조주 하나님의 모든 그러한 것들을 다 이해할 수는 없습니다. អញ្ចឹងដោយសារតែយើងជាមនុស្សអញ្ចឹងយើងមិនអាចស្គាល់យល់ពីព្រះជាម្ចាស់ដែលជាអ្នកបង្កើតយើងទាំងអស់បានទេ 다만 성경에서 말씀하시는 것들을 우리가 배우고 우리 하나님을 조금씩 더 알아가는 거죠. តែអ្វីដែលយើងធ្វើអាចត្រូវធ្វើគឺថាយើងរៀនស្គាល់រៀនពីព្រះជាម្ចាស់ម្ដងបន្តិចតាមរយៈព្រះគម្ពីរដែលព្រះអង្គប្រទានឲ្យ 네, 우리 오늘 하나님의 작정에 대해서 배웠는데요. ថ្ងៃហ្នឹងគឺយើងបានរៀនពីការកំណត់របស់ព្រះជាម្ចាស់កំណត់ទុករបស់ព្រះជាម្ចាស់ 네, 우리가 다 이해하지 못하더라도 우리가 이것은 오래전부터 많은 신앙인들이 다 이렇게 고민하고 또 계속 생각했던 문제들입니다. ប៉ុន្តែតែវាយើងមិនអាចយល់បានអស់មែនប៉ុន្តែវាគឺជាចំណុចមួយដែលអ្នកជឿព្រះអង្គកន្លងមកតែងតែពិគ្រោះតែងតែគិតពិចារណាអំពីវា 근데 우리가 내가 이해돼야만 믿는 것이 아니라 성경에서 말씀하시니까 우리가 또 믿음으로 받아들이기를 바랍니다. ខ្ញុំសង្ឃឹមថាយើងមិនមែនជឿនោះតែយើងយល់នោះទេក៏ប៉ុន្តែវាដោយសារវាគឺជាអ្វីដែលព្រះបន្ទូលបាននិយាយអញ្ចឹងហើយយើងក៏ទទួលជឿ 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរគុណព្រះអង្គ 오늘 하나님의 작정에 대해서 배웠습니다. ថ្ងៃនេះគាត់បានរៀនអំពីការកំណត់ទុករបស់ទ្រង់ 많은 내용들을 배웠는데 우리가 다 기억하지는 못합니다. ខ្ញុំបានរៀនពីអត្ថន័យជាច្រើនក៏ប៉ុន្តែយើងមិនអាចចាំបានអស់នោះឡើយ 하나님 우리에게 이해의 폭을 넓혀주시고 또 하나님 믿음을 더해 주시옵소서. ព្រះអង្គបានជួយឲ្យពួកយើងយល់តែទូលាយថែមទៀតហើយនឹងសូមឲ្យព្រះអង្គឲ្យជំនួយឲ្យពួកយើង 우리가 그냥 무조건 믿는 것이 아니라 정말 그런가 스스로 또 생각해보고 고민해보게 하시고 សូមទ្រង់ជួយឲ្យពួកយើងកុំឲ្យពួកយើងគ្រាន់តែជឿនោះឡើយតែឲ្យពួកយើងតែមានគំនិតចេះឆ្ងល់ចេះគិតផងដែរ 우리가 하나님께 지혜를 구할 때 주님께서 깨닫게 하시며 នៅពេលដែលពួកយើងស្វែងរកបញ្ញាពីទ្រង់សូមទ្រង់បានបើកសម្ដែងឲ្យពួកយើងឃើញ 우리에게 믿음을 더하여 주시옵소서. ព្រះអង្គសូមផ្ដល់ក្តីជំនឿឲ្យពួកយើងបន្ថែមទៀត 하나님에 대해서 더 잘 이해하게 해주시고 ជួយឲ្យពួកយើងរត់តែយល់ពីព្រះអង្គបន្ថែមទៀត 하나님을 바르게 믿게 하여 주옵소서. ហើយនឹងសូមឲ្យពួកយើងបានជឿទ្រង់ឲ្យបានត្រឹមត្រូវ 감사드리며 예수님의 이름으로 기도합니다. អរព្រគុណព្រះអង្គគុណអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះ 아멘.